ណាសិនឱកាសដើម្បីនឹងបានសូត្រព្រះបទធម្មៈសម្ពេសូត្រព្រះបទនៅសាស្ត្រឡាយតាំងចិត្តដើម្បីស្ដាប់ហើយធម្មៈសម្ពេដើម្បីនឹងពិចារណានៅរូបរាងកាយសូមអត្តមោទិរិយាចាំខHe
ានជរិះរោមកបង្កើតហើយច្រមុំនៃយើងឯងនឹងស្រោបខ្លាំងអ្វីពុំបានទេNah.
ឹងរំរយទំពាវេបង្ការទេនឹងត្រ